ត្រៀមប្រុងព្រៀបប្រកួត Gainsborough គុនខ្មែរ Super Strike គុំមិត្តភាពអន្តរជាតិកម្ពុជាអេរ៉ង់ទឹកទី1 Round 1បាទទស្សនកិច្ចការប្រកួតបាទទឹកទី1បាទរបស់ម៉ាស៊ូតនិងរឿងសុភ័ណ្ឌអាចនិយាយបានថាការប្រកួតនេះគឺបាទរឿងសុភ័ណ្ឌមិនមែនធ្វើការធ្ងន់ធម្មតាទេបាទគឺធ្ងន់ខ្លាំងតែម្ដងបាទតស្កម្មរបស់ម៉ាស៊ូតតឆ្វេងបាទបាក់ដៃជាប់របស់ម៉ាស៊ូតមកគេមានអត់កាត់ឆ្វេងមួយបាទប៉ុនប៉ុននេះរឿងសុភ័ណ្ឌអត់អីអត់បញ្ហាអត់បញ្ហាបាទដែលប្លាសេបោះស្ដាប់បន្តិចបាទរបស់រឿងសុភ័ណ្ឌតឆ្វេងតឆ្វេងរបស់រឿងសុភ័ណ្ឌបោះស្ដាប់របស់ម៉ាស៊ូតបាយឆ្វេងរបស់រឿងសុភ័ណ្ឌម៉ាស៊ូតដើរចូលធម្មតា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 ឆ្វេងស្ដាប់របស់រឿងសុភ័ណ្ឌហាក់ដូចជាបន្តយឺតសៃតសូងរឿងសុភ័ណ្ឌរៀងថយបន្តិចដើម្បីរោអេឡង់តតឆ្វេងមេតឆ្វេងមេបោះឆ្វេងរបស់រឿងសុភ័ណ្ឌបែរឆ្វេងរបស់រឿងសុភ័ណ្ឌអាយ៉ាអាយ៉ាម៉ាស៊ូតម៉ាស៊ូតចិត្តត្រជាក់ដើរចូលវាយស្ដាំខាំឆ្វេងបែរឆ្វេងរបស់រឿងសុភ័ណ្ឌអើតែកត្រូវសង្វៀនប្រលវាយពូទឹករបស់រឿងសុភ័ណ្ឌតស្ដាំតឆ្វេងរបស់រឿងសុភ័ណ្ឌតតបៃឆ្វេងរបស់រឿងសុភ័ណ្ឌបៃឆ្វេងតតឆ្វេងបៃឆ្វេងរឿងសុភ័ណ្ឌខាងលើបៃបដោបៃពូទឹកបាទបៃឆ្វេងរបស់រឿងសុភ័ណ្ឌឆ្វេងរឿងសុភ័ណ្ឌតម្រៃឆ្វាយការរបស់រឿងសុភ័ណ្ឌកែឆ្វេងរឿងសុភ័ណ្ឌបាទសូមកណ្ដាលបន្តដល់ចូលកែបោះស្ដាប់ខុសអូយបាទចង្គំលោកកញ្ញាកណ្ដាលបាត់ត្រូវកែញីរឿងសុភ័ណ្ឌនេះប៉ាអ្នកគោះគោះច្រើនតែប៉ាស៊ុំគោះឲ្យធំទៀតបាយឆ្វេងរបស់រឿងសុភ័ណ្ឌអីយ៉ាបាទអត់អីដើរចូលប៉ារបស់ប៉ាស៊ុំមកគេមានអត់ស្ដាប់ដល់កាត់ឆ្វេងខុសបាទរបស់ប៉ាស៊ុំបាយឆ្វេងរឿងសុភ័ណ្ឌឆ្វេងរបស់រឿងសុភ័ណ្ឌបាទឆ្វេងរបស់សុភ័ណ្ឌដូចគ្នាតស្ដាប់របស់ម៉ាស៊ូតដាក់ឆ្វេងរបស់រឿងសុភ័ណ្ឌអើយបាយមកគោះដាក់ចូលប៉ុណ្ណេះហើយបាទត្រៀមខ្លួនបាទបាទបន្តគឺយើងបាទមកអ្នកដូចគ្នាបាទបន្តគឺយើងបាទតើបងប្អូនបាទជឿចាក់លើរឿងសុភ័ណ្ឌច្រើនបាទឆ្វេងអូមកបាទបាទអូដៃគលីជាមួយរឿងសុភ័ណ្ឌឆ្វេងរឿងសុភ័ណ្ឌបាទតាមមកស្គាល់បាទដៃភ្លើងរឿងសុភ័ណ្ឌបាទចាំមើលចេញភ្លើងឬអត់ចាប់ទឹកទី1 2 2តិចតឆ្វេងបាយឆ្វេងរបស់រឿងសុភ័ណ្ឌទៅលើម៉ាស៊ូតឆ្វេងស្ដាំរបស់ម៉ាស៊ូតសុភ័ណ្ឌបាយឆ្វេងឆ្វេងស្ដាំជាមួយរឿងសុភ័ណ្ឌតឆ្វេងបាយស្ដាំកិច្ចផុតអូយបាទដល់ចូលតស្ដាំរបស់ម៉ាស៊ូទៀតបាយឆ្វេងរបស់រឿងសុភ័ណ្ឌថ្ងៃនេះគឺមុខសញ្ញាពោះទឹកតែម្ដងបាទមុខសញ្ញាពោះទឹកតែម្ដងរឿងសុភ័ណ្ឌបាទចុចកលាក់ឲ្យស្រាច់ឯងបាទថ្ងៃនេះសេរីពោះទឹករបស់ម៉ាស៊ូតបាទហើយស្ដាប់បាយឆ្វេងរបស់រឿងសុភ័ណ្ឌ
ហើយថយបន្តិចហើយថយបន្តិចចលោវាយឆ្វេងទៀតបាទចូលចាប់ជង្គង់ជង្គង់ឆ្វេងរបស់ម៉ាស៊ូតបាទ3ទឹកមិនចង់ឲ្យអោបយូរទេបាទ3ទឹកមិនចង់ឲ្យអោបយូរទេវេងឆ្វេងរបស់រឹសសផនឆ្វេងរឹសសផនស្ដាប់ឆ្វេងបាទម៉ាស៊ូតចូលវាយឆ្វេងរបស់រឹសសផនទៀតឆ្វេងរឹសសផនទៀតបាទឆ្អឹងចំលីរបស់ម៉ាស៊ូតគឺកំហមហើយកំហមហើយបាទជង្គង់ស្ដាប់របស់រឹសសផនបាទបាទលោកកញ្ញាកណ្ដាលបាទជួយទាញមកវិញសិនបាទកំពុងតែបាទនៅក្រៅសង្វៀនបាទខ្លួននៅក្រៅសង្វៀនចូលធាក់ស្ដាប់របស់រុនសុផនចាំជិះគុំស្ដៅរបស់ម៉ាស៊ូតបាទរុញអត់ទៅដល់ទាញសង្វៀនលោកកញ្ញាកណ្ដាលឡងទៅលេងបាទចាប់ដាក់យេកម៉ាស៊ូតដើរចូលម៉ាស៊ូតដើរចូលឆ្វេងរុនសុផនដកឃ្លាបន្តិចឆ្វេងរឿងសុផនដកឃ្លាឆ្វេងរឿងសុផនឆ្វេងរឿងសុផនបាទសូតនៅដើរចូលទៅដើរអូយបាទដូចជាល្បីនិយាយចឹងបាទថាគេពីរឿងស៊ូនេះគឺបាទសូតនេះស៊ូហើយបាទគូសបាទកំដាប់ដៃក៏ចេញបាទកែងក៏ចេញបាទទីបំផុតបាទមានស្នាមរបួសបាទតាដូចមិនធំទេបាទចង់ភ្នែកបាទចង់ភ្នែករបស់បាទម៉ៅស៊ូតបាទចង់ភ្នែកខាងស្ដាំបន្តការប្រកួតបន្តការប្រកួតយកចេញចូលបៃឆ្វេងស្ដាំរបស់រឺសុផនចាប់កាច់អូយបាទមេធីមរឿងសុផនមេធីមរឿងសុផនបោះទៅឆ្វេងអើចាប់ទៅឆ្វេងរបស់រឺសុផនអូយហត់បាទបាទឃើញហត់ចំនួនបាទម៉ាស៊ូតទៅធំរបស់រឿងសុផនក៏បាទព្យាយាមវាយឲ្យបានច្រើនបាទតាមដែលធ្វើទៅបានបាទទើបតែទឹកទី2ទេអើយឆ្វេងស្ដាំរបស់ម៉ាស៊ូតទៅដៃរឿងសុផនបាទចាប់ទឹកទី2លោកកញ្ញាកណ្ដាលឲ្យមកកណ្ដាលសង្វៀនបាទធ្វើការប្រកួតជាបន្តតោះតាមរបស់ម៉ាស៊ូតរឿងសុផនតាមតតមកអត់អីទេបាទចំនួនជើងប៉ុណ្ណានេះគឺរឿងសុផនបាទធ្លាប់ភ្លក់ជា10ឆ្នាំមកហើយចោះឆ្វេងនៅតែបន្តកញ្ចឹងកបាទបានត្រឹមតែដៃទេបាទរឿងសុផនថ្ងៃនេះបាទចង់ស៊ីកញ្ចឹងកនេះក៏បានតិចបាទតែបើកំដាប់ដៃអាចចេញបានច្រើនបាទចេញបានច្រើនម៉ាស៊ូតបាទចេញដៃក៏បានច្រើនដូចគ្នាតែត្រង់ថាចាំកោដៅឬក៏បញ្ចាំកោដៅមានតែបាទគណៈកម្មការបាទអ្នកឃើញច្បាស់ឆ្វេងរបស់រឿងសុផនចូលបាយឆ្វេងរបស់រឿងសុផនម៉ាស៊ូតដើរចូលម៉ាស៊ូតចូលឆ្វេងទៅរបស់ម៉ាស៊ូតចូលពេញអូយបាទដូកែងនេះជួយរឿងសុផនចាប់កាច់គួលលោកកញ្ញាកណ្ដាលយេឆ្វេងរបស់ម៉ាស៊ូតរុញអឹបទៅដល់សង្វៀនក៏លោកកញ្ញាកណ្ដាលយេឆេញភាសាទៀតអ
ឯងរបស់រឿងសផនឆ្វេងរឿងសផនឆ្វេងរឿងសផនអូយបាទសាវរបស់រឿងសផនមួយទៀតបាយរកកន្លែងផែតាដែលរុញអត់ក្នុងសង្វៀនអូយបាទមកស៊ូតឲ្យធំណាស់មកស៊ូតធំមែនទេហើយឆ្វេងរបស់រឿងសផនចាប់កាច់លោកកញ្ញាកដាលឲ្យញេកបាទ20វិនាទីចុងក្រោយ20វិនាទីចុងក្រោយរឿងសផនប្រកកន្លែងបាច់បាច់មិនឃើញបាទកែងមុខរបស់រឿងសផនឆ្វេងរបស់រឿងសផនអូយបាទប៉ាត់ជាមកធម្មតាមែនមែនបាទគូនេះបាទចុងទឹកតតម្នាក់មួយជើងចុងទឹកឲ្យឆ្វេងរបស់រឿងសផនបាទចុងទឹកទី3ពុករហមរៀនសុភ័ណ្ឌអ្នកកីឡាករបង្គំទីដោយពន្ទុបាទអរ